សូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពបងប្អូនជនជាតិជាទីគោរពស្រឡាញ់ឆ្នាំចាស់ឆ្នាំ2019បានកន្លងផុតទៅហើយទាំងខ្ញុំទាំងគេនៅពេលដែលឈានដល់ឆ្នាំថ្មីម្ដងម្ដងតែងតែនាំឲ្យខ្ញុំគិតពិចារណាអំពីរឿងរ៉ាវល្អអាក្រក់ជោគជ័យឬបរាជ័យដែលកើតមានជានៅក្នុងឆ្នាំកន្លងទៅថាតើសមិទ្ធផលអ្វីខ្លះដែលយើងសម្រេចបានហើយគោលដៅនិងគោលបំណងអ្វីខ្លះដែលយើងមិនទាន់បានសម្រេចសម្រាប់រូបនាងខ្ញុំផ្ទាល់ទទួលបានជោគជ័យជាច្រើនហើយការបរាជ័យនិងខកបំណងក៏រឹតតែច្រើនទៅទៀតនាងខ្ញុំគិតថាពិតជាអស្ចារ្យណាស់ដែលយើងមានឆ្នាំថ្មីមានខែថ្មីមានសប្តាហ៍ថ្មីនិងមានថ្ងៃថ្មីដែលអាចឲ្យយើងចាប់ផ្ដើមអ្វីៗជាថ្មីបានខ្ញុំសូមឲ្យលោកអ្នកធ្វើរឿងមួយចំពោះខ្លួនឯងគឺលើកលែងទោសនិងអនុគ្រោះដល់ខ្លួនឯងប្រសិនបើនៅក្នុងឆ្នាំចាស់មិនសម្រេចតាមគោលដៅគោលបំណងតាមការតាំងចិត្តនឹងតាមការសន្យាឬក៏ប្រសិនបើយើងមានកំហុសឬក៏ការបរាជ័យយើងត្រូវគិតថានេះមិនមែនជាជីវិតរបស់យើងទាំងមូលទេហើយក៏មិនមែនជាចុងក្រោយនៃជីវិតរបស់យើងនៃអាជីវកម្មនិងនៃអាជីពរបស់យើងដែរឆ្នាំថ្មីបង្ហាញថាអ្វីៗយើងអាចចាប់ផ្ដើមជាថ្មីបានសូមចាប់ផ្ដើមឆ្នាំថ្មីឆ្នាំ2020ជាមួយនឹងទស្សនៈទូលាយនិងវិជ្ជមានថាយើងអាចធ្វើអ្វីៗបានជាច្រើនលោកមុងតេងីដែលជួយទស្សនៈវិទូជនជាតិបារាំងបានលើកឡើងថាចុងបញ្ចប់នៃជីវិតរបស់យើងមិនមែនជាចំនួនឆ្នាំដែលយើងបានរស់នៅទេប៉ុន្តែជាគុណតម្លៃដែលយើងបានរស់នៅនេះមានន័យថាដើម្បីឲ្យជីវិតរបស់យើងមានតម្លៃគឺយើងត្រូវធ្វើអ្វីដែលមានប្រយោជន៍សម្រាប់ខ្លួនយើងសម្រាប់គ្រួសារនិងសម្រាប់សង្គមជាតិអេលីណូររ៉ូសវែតដែលត្រូវចាត់ទុកជាស្ត្រីទី1របស់ពិភពលោកគាត់មានគតិថាគាត់ចង់រស់នៅក្នុងជីវិតដែលមានប្រយោជន៍មិនសំខាន់ថាគេផ្ដល់ការងារឬតួនាទីអ្វីឲ្យគាត់ទេប៉ុន្តែគាត់ផ្ដោតទៅលើការបំពេញភារកិច្ចនោះឲ្យបានល្អបំផុតតាមតែអាចធ្វើទៅបានសប្តាហ៍ថ្ងៃយើងឃើញហាក់ដូចជាការផ្ដោតទៅលើលទ្ធផលចុងក្រោយខ្លាំងពេកធ្វើឲ្យយើងពេលខ្លះមានការខកបំណងមានការភ័យខ្លាចនៅពេលដែលលទ្ធផលចុងក្រោយមិនដូចនឹងការរំពឹងទុកសូមផ្ដោតទៅលើសកម្មភាពនិងប្រឹងប្រែងធ្វើអ្វីដែលយើងត្រូវធ្វើទៅហើយទទួលយកលទ្ធផលនៃការប្រឹងប្រែងនោះប្រសិនបើលទ្ធផលដូចការរំពឹងទុកហើយខំរកវិធីកែលម្អប្រសិនបើលទ្ធផលខុសការរំពឹងទុកសូមមេត្តាកុំប្រកាន់មាំពេកចំពោះការរំពឹងណាមួយជាចុងក្រោយសូមលោកអ្នកទទួលបាននូវសន្តិភាពផ្លូវចិត្តតាមរយៈការរំលឹកឡើងវិញនូវទង្វើល្អៗដែលយើងបានធ្វើហើយនូវគុណដែលយើងបានទទួលសមិទ្ធផលមួយទស្សវត្សមួយឆ្នាំមិនអាចត្រូវបានរំលាយដោយការបរាជ័យមួយដងមួយគ្រារបស់យើងទាំងស្រុងទេឆ្នាំថ្មីគឺជាសញ្ញាណមួយបង្ហាញថាអ្វីៗក៏អាចចាប់ផ្ដើមជាថ្មីសូមលោកអ្នកទទួលបាននូវសេចក្តីសុខចម្រើននូវសេចក្តីស្ងប់និងកម្លាំងចិត្តនៅក្នុងការបំពេញនូវតួនាទីនិងភារកិច្ចរបស់យើងឲ្យបានល្អបំផុតតាមដែលអាចធ្វើទៅបានសុខសប្បាយឆ្នាំថ្មីដើម្បីទទួលបានកតេបដិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកំពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ